ហុងត្រីបន្តសូមជាប្រិមត្តទស្សនិកជនទាំងនេះបាទនេះគឺជាការប្រកួតវគ្គផ្ដាច់ព្រាត់ដណ្ដើមជ័យលេខ2លេខ1បាទមានរង្វាន់បាទសម្ដេចអគ្គមហាសេនាបតីជូហ៊ុនសែនបាទឆ្នាំ2022ប្រិមត្តណាសេវាពីសឿនហេងល្អមែនទែនការរត់លើកមកចូលអូយមកបាយវិលេមិនហួងបាត់ទៅហើយបាទណាបាទវិលេមិនហួងបាត់ទៅហើយមកក្រុមនេះបាទពិន្ទុ8ទល់នឹង9ហើយណាបាទវិសាខាបាន8បាទក្រសួងមហាផ្ទៃបាន9សេវាលើកចេញពីសឿនហេងបន្តធួមធួមបាទពិន្ទុឡើង9ស្មើបងប្អូនប្រិយមិត្តបាទ9ស្មើបាទលើកសេវាលើកចេញពីសឿនហេងបន្តទៀតបាទពិន្ទុ9ស្មើហេងបាទពាក់សេវាលើកចេញពីបាទភិរិននេះបាទមកប្រកួតពីកន្លងមកសវិកក៏ដាច់ខូចទេប្រិមត្តយើងបាទលើកវាសនាបោះអត់ស៊ីភិរិនទេបាទលើកឲ្យមេឃឡាយលើកបាំងបាទហើយតែអត់ទេបាទខាងក្រសួងមកពីក៏ចាប់ដៃបាទអត់មានការសុំឆែកកាមេរ៉ាទេបាទសម្រាប់ក៏អត់ដៃទេបាទសេវាលើកចេញពីផលរតនៈបាទរបស់វិសាខាបាទពិន្ទុ10ស្មើក្នុងសិតទី1ប្រិមិត្តវ៉ាវមានវាសនាវាយរ៉ាពីឡមែនទេបាទសេវាលើកចេញពីធីមេញហូរបស់ក្រសួងមហាផ្ទៃមេញហូសេវាល្អណាស់មកចូលថ្នាក់វាសនាបានលើឲ្យវាសនាបោះវ៉ាវអត់ទេណាចូលយកទេមិនស្រាប់ពីពិនសរុនបានសរុនមកឲ្យចូលថ្នាក់មកវិញទៅក្រោយតែពីបាមេឡាយរកបញ្ចូលដល់ធីមេងហួងអាយ៉ាណារយកបានបាល់ហេះវាយជាប់បាំងវាយចេញក្រៅបាវាយចេញក្រៅនៅពន្ទូបាទខាងវិសាខាសវិមកឡងមែនតែនបាទពីពិនសរុនមេឡាយណាស់បាទពិនសុបាននៅខាងវិសាខាទីហើយលេសវាលចេញពីពិនសរុនអើយយមេហួងអត់ស្មានដែរមក3ម៉ែត្របាទចេញបានទេបានល្អមែនទែនបាននេះលើកអត់មេឡាយស្មានតែទេបាទមិនដែរបានសរុនមកចូលកញ្ញាល្អមែនទែនបាននេះឲ្យមេហួងមកច្រកបានហើយច្រកបានហើយសេវាលើកចេញពីមាវិសអាវឿនវិសនាវឿនវិសនាមកចូលថ្នាក់ឡោមែនទេអូហូយបាច់ច្រកបានមកសេរីបានវិញហើយយោសេរីបានទីមេឃឡាយបានលើកឲ្យអូជាប់បានសេរីបានទៀតឡោមែនទេណារ៉េតបាញ់បញ្ចូលតារោបាញ់បញ្ចូលសេរីមេឃឡាយទៀតបានហុងត្រីអូយោស្ទើវ៉ាវបាយចូលស្វេទៀតល្អមែនទែនហុងត្រីបាយចូលស្វេណារ៉ាបាល់ចេញក្រៅបាយចេញក្រៅបន្ទាប់បានប្រកាសក្រសួងហាន់ទីបាល់ល្អមែនទេបាយចូលថ្នាក់បាយចូលញ៉ាំអូយកស្វេបានវិញល្អមែនទែនមេងហួងបាល់3ម៉ែត្រឲ្យមេងឡាយបាយចូលថ្នាក់វ៉ាវចូលស្វេអត់នៅទេបាទពេលជឿហេអូយមកចេញក្រៅមកចេញក្រៅ
cho cả nhà hồng trị mình hôn mà quay chân cái này bạn kia là mình hôn à sân đi mới đập rạp buôn mà đấy vì sẽ đập rạp buôn tôi là mày ปีปอนมาไทยปี
វ៉ាវបែកជាប់បានសវេបានវិញពីពិសិដ្ឋមេឡាយបោះឲ្យយកសវេបានវិញល្អមែនទែនបានលួចសវេបានឲ្យពីដារ៉ូបាទពីប៉ុនសរុនបាទប៉ុនសរុនឲ្យយកល្អមែនទែនបាល់នេះឲ្យមេញហូបាទចុងល្អមែនទែនបាទមេញហូបាទបានទៅ4បាទ4ទៅ6សេវាធ្ងន់ធ្ងន់បាទចេញក្រៅបានតែហើយបាទសេវាលើកចេញពីវាសនាបាទចូលធ្នាក់ល្អមែនទែនបាទនេះមេឡាយល្អណាស់បាទមេឡាយអូខេពីមេឡាយនឹងមកទៀតពលេបានតែហើយអបៃឡាយបើសេវាទៅល្អមែនទែនបាល់នេះអូយបាទពីមេញហួងបាទបើសេវាពីវាសនាវាសនាជួបអញ្ញាមអើយយបាល់ពិនសរេបាយអត់ឆ្លងទេបាទពិនល្អមែនទែនបានលើកឲ្យសឿនហេល្អមែនទែនបានសឿនហេបាក់កឡាកោលេខ10បាទសេវាលើកចេញពីដារ៉ូអូធ្នោល្អមែនទែនបាទមេឡាយបាទខំហងរីបាទជាប់បានតែម្ដងបាទបាទចេញបានទេអត់ចេញបានទេច្រកបានបាមេហូវ៉ាវស៊ីសេវាបានរ៉ាបានទៅហើយបាទដុល្លារ9បាទខាងក្រសួងមហាផ្ទៃបាទទស្សនាបន្តបាទបន្ទុក9ទៅលំដាប់បាទចូលថ្នល់ល្អមែនសវណ្ណរាបាល់អូយបាទរត់ខណៈបាទលោកយកទៅប្រឡោះដីតែម្ដងបានណែឡោមែនទេបាទនេះក៏មកព្រេវ៉ាវជាប់បានណែបាទសវេបានវិញឡនណាមួយទៀតឲ្យចូលសវេល្អមែនទេកាយពេលណារិតឲ្យមេឡាយវាយជាប់មកចូលសវេសឿនហេកក្រោយបាននេះបោះបោះចូលបានបាទល្អមែនទេបាននេះឲ្យវេជាប់បានណែបានសវាលើចេញពីផលរតនៈបាទបន្ទុ12ទៅលំដាប់ខាងស្វីសថាបាន12បាទសុំអត់ទេបាន10បាននេះឲ្យមេឡាយល្អមែនទេបាទមេឡាយបានសវាលើចេញពីភេរិនភេរិនមកចូលថ្នាក់បាទយោយបាទកែហើយលើបានទៅចូលសវេបាននេះលើឲ្យមេឡាយបោះទីទេវាសនាយកបានបាទលេ3ម៉ែត្រអូយូចេញក្រៃបាទចេញក្រៃអត់ចូលអ่ะបាទហើយបាទបាទលើចេញពីធីមេងហួងបាទរបស់ក្រសួងមកផ្ទៃអូធ្ងន់ធ្ងន់បាល់នេះអូយោចូលសវ័យអត់នៅទេវ៉ាវល្អមែនទេបាល់ស្វាលេចេញពីវាសនាវាសនាតែទីងើមកចូលថ្នល់ល្អណាស់ហុងត្រីបាល់មេងហូបាវាយច្រកបានហើយបាទបន្ទួយ13ទួយនឹង14ប្រិមិត្តយើងបាទសេវាលើចេញពីមេងឡាយមឿនមេឡាយមេឡាយទៅចូលថ្នាក់សវណ្ណរាបាឡារ៉ាពេជ្រល្អមែនទែនបាទវិនិមលបាទនិមលលេខ12ល្អ
ដល់ពីនិមលបាទចូលថ្នាក់ពិសេសបាទឲ្យមេឃហុក3ម៉ែត្រល្អមែនទេបាទមេឃហុកលើសវាលចេញពីមាសវាសនារបស់ក្រសួងហាផ្ទៃល្អមែនទេបាទចូលញ៉ាំបាល់លេប៉ិនសរុនវាយចូលសវេមេឃហុកបាទលើកឲ្យមេឃហុក3ម៉ែត្រដែរល្អណាស់បាទល្អណាស់មេឃហុកមឿនមេឡាយបាននេះមេញហួងបោះបោះចំកោលបាត់ទៅហើយបាទបន្ទុកបានកៅវិសាការ17ទៅលំ5ហើយសេវាលើកចេញពីដារ៉ូមកក្របទៀតនោះចូលកញ្ញាមេឡាយបាទហើយមេញហួងល្អមែនទេបាល់ដៃបាទបាល់ដៃបាទហើយសេវាល្អមែនទេបាទចូលធ្នាក់មេឡាយបាល់រ៉ាពីតណាស់ល្អមែនទេបាទលេដាប់មួយតាភេរិនលេសវាលើកចេញពីណារិតបាទណារិតចូលត្រាំអូវេកាយដោយសឿនហេងល្អណាស់ទេបញ្ចូលបាទចូលសវេបានល្អមែនទែនបាទមេងហួងមេងហួងដៃអញ្ចឹងបាទអត់ដៃទេបាទដៃទេបាទចេញក្រៅពីមេងហួងមិនបាច់បាទសវាលើកចេញពីបាទសឿនហេងបន្ទូ19ទៅ16ណាសេវាធួនធួនមកចូលថ្នាក់បាទហើយមេឃហួងលើបានណាណៃអត់ណៃទេបាទលោកអាចារ្យអត់ណៃទេអូណាបាទតែចាប់ដៃបាទតែចាប់ដៃបាទហើយចាំមើលការចាប់ដៃរបស់ខាងក្រសួងមហាផ្ទៃបាទមានប្រសិទ្ធភាពឬក៏តឬក៏អត់មកណាបាទរងចាំទស្សនាគ្នាបន្តិចទៀតបាទហើយសេវាលើចេញពីបាទកាលកលេខ10បាទសឿនហេងរបស់វិសាខាអេវ៉ាណែក៏លោកវលេចេញក្រៅមិនបាច់បាទសាឡអមមែនទេនេះមកចូលឆ្នក់បាទនេះ3ម៉ែត្រទឿនហេងវ៉េបាទបាច់ចេញក្រៅបាទបន្ទុកឡើង21ទៅឡើង17ណាបាទ21ទៅ17បាទហើយសាឡលើកចេញពីផលរតនាបងប្អូនណាបាទបន្ទុក21ទៅហើយបង្ហាញក្លឹបវត្តវិសកាបានមកក្លោកវលេអូយស៊ីពិសិដ្ឋបាត់ហើយឡៃសាលីចេញពីផលរតនៈបាទរតនៈអូយយកចូលថ្នាក់ពិសិដ្ឋបាទអូយល្អមែនទេបាទចេញក្រៅបាទវាយចេញក្រៅបាទពីភេរិនក្លោកលេបាទសវេបានពីពិនសរុនបាល់នេះវាសនាឲ្យដៃអត់មែនទេហើយបន្ទូលឡើង25មកសេចបាត់ទៅឲ្យប្រិមិត្តបាទតែសេចទី3បាទទៅ25ទៅលំដាប់8បាទជ័យម្នាក់បានទៅលើក្លោកអាចារ្យវិសាខាទៀតហើយប្រិមិត្តបាទក្នុងសេចទី2នេះបាននេះសេវាលើកចេញពីបាទសឿនហេងបាទការប្រកួតក្នុងសេតទី3អូមែនទេបាទសឿនហេងបាទតែពីមេងហួងមេងឡាយធ្លាក់បញ្ចូល
รับปิดไปพอลรัตนาบัสเวบานพีเมงฮวงเวงเมงฮวงไปไม่ได้ไปอันเจนเดបាទសម្រាប់ការប្រកួតនេះបាទឈានចូលដល់សិតទី3បាទក្នុងការប្រកួតដណ្ដើមពានរង្វាន់បាទសម្ដេចអគ្គមហាសេនាបតីចូលហ៊ុនសែនបាទឆ្នាំ2022បាទនេះចេញក្រៅបាត់ទៅហើយវិសខាបាន10បាខាងក្រសួងមហាផ្ទៃបាន6ហើយសាលេចេញពីនិមលរបស់ក្រសួងរបស់វិសខាវ៉ាវមកប្រើវាយចេញបាទបាយបាំងចេញក្រៅដែរណាស់អូយល្អមែនទេបាទគឺហេងបបល្អបពេញល្អមែនទេក៏ជើងចាស់នៅតែឡងឯនេះបាទសម្រាប់លើកចាញ់ពីធីមេងហួងមេងហួងធួតធួតឯមកវេទៅក្រោយយកបានពីវាសនាទៅវិញបានកញ្ជុលហើយរយយកបានបានលើឲ្យមេងឡាយដល់មែនទេដល់មេងឡាយសម្រាប់ពីមេងហួងពេលហួងឡមនេះបើចូលថ្នាក់លីបរ៉ូរត់ពពណ្ណរាអូយអូយបាទឡមែនទេបាទពីវាសនាលើបានសុតវ៉ាវបាយតែប្លែបាត់ទៅហើយបន្ទុក10ទៅនឹង12វាសនានេះចូលធ្នោឡមែនទេបាទនេះលើកឲ្យមេងឡាយបាល់បោះបោះយកសវេបានវិញកែតែបើចូលមកចូលធ្នោឡមែនទេអូហយហើយសុំឆៃបាទសុំឆៃឆៃកាមេរ៉ាសិនចាប់បាទពីលោកអាញាកណ្ដាលបាទទស្សនិកជនយើងបាទសម្រាប់តបាល់ឡើងមិញបាទគឺរ៉ូម៉ែតបាទរ៉ូម៉ែតវ៉ាវពីវាសនាបាយពីលើបាក់តែម្ដងមកវាសនា
ចេញពីផលរតនៈសវលីចេញពីភិរិនបាទរបស់ក្រសួងមហាផ្ទៃអរអមែនណែនចេញក្រៅហើយចេញក្រៅមេឡាយវាយដល់មែនណែនលើចេញពីបាទមេឡាយអូយមេឡាយវាយចេញក្រៅឆ្ងាយណាស់ហើយសម្រាប់លើចេញពីបាទវឿនវាសនារបស់ក្លឹបអតវិសាខាជើងមកអូយឡោមតែបាទយកខ្លាំងពេកហត់ទៅទេស្នាស៊ីស្វា2ក្រមជាប់គ្នាហើយសម្រាប់លើកចេញពីវាសនាវាសនាមកក្រទៀតវិញមកយើងស្នានេះមកចឹងក្រៅបាត់ទៅហើយយោយសេវាឡោះបាល់នេះ3ម៉ែត្រអូយសវលេចេញពីនិមលអូយូដល់មេហួងបាទសម្រាប់ការព្រួយនេះសិតទី3ឲ្យប្រិមយមសិតទី1សិតទី2គឺបាទខាងក្លឹបអតិកសុំក្លឹបអតិវិសកាបាទហូបដាច់ហើយបាទស៊ីដាច់អូយូពីដារ៉ូចូលថ្នាក់បាល់អាយុយបាទចូលស្វេវិញមេឡាយបាទណែអាចបាត់មេហួងមកក្រពីឡមែនទេមកមេហួងលើកចេញពីមេហួងមេហួងនេះតែកន្លែងបាត់ទៅហើយបាល់នេះបន្ទូកកម្មវិសាខាឡើង21ទៅហើយប្រិមយមសេតទី3បាទ21ទៅនឹង16ឡើងបន្ទូ22ទល់នឹង16បាទសិតទី3បាទឡើងដាច់ទៅហើយប្រិមយមបាទឡើងដាច់ទៅហើយបាទត្រូវចូលក្នុងពេលបាទចូលតាមមេហួងហើយទេបាទបន្ទូ23បាទ23ទល់16បាទសេវាលើកចេញពីសឿនហេងរបស់វិសខាមកចូលថ្នាក់មេឡាយបានលើកឲ្យមេឡាយងប់ចូលបាទបាល់ភីឡេទៅអត់ចាប់បាទលោកអញ្ញាដាក់អូយកាយឡើងទៅវិញបាទដល់ពូនសេតពอยន៍ទៅហើយបាទណាបាទដល់ពូនសេតពอยន៍ទៅហើយThank you.
ลิกแต่หายพี่คณะกรเลิกกับปีอยากเลยไปเลยกลับมาจะพิสูจน์ท่าจะได้เลือกเพี้ยนไหมหนึ่งจะมาเสริม